3ដែរបងបងឥឡូវនេះ Vespa Justin របស់យើងគឺមាន stock ច្រើនមែនតើតែម្ដងមិនថាអតិថិជនចង់ជិះជាមួយនឹង Justin មកទឹកស្លាកលេខថ្មីកេះក្តាស់ប៉ុនគឺយើងមានទាំង3ប្រភេទតែម្ដងណាប៉ុន្តែបច្ចេកថ្មីកេះគឺយើងមានតែមួយគ្រាប់ទេបងបងណាចង់បានកេះយកទៅជិះហើយជាប្រភេទម៉ូតូ Justin អាចអញ្ជើញមករកបាននិយាយទៅគឺមានក្នុង stock ច្រើនហើយបច្ចេកបងបងអាចទិញជាលុយសុទ្ធក៏បានបង់រំលោះក៏បានវាយដូក៏បានសម្រាប់ការវាយដូគឺយើងទទួលវាយដូគ្រប់ប្រភេទម៉ូតូមិនមែនថាឃើញខ្ញុំលក់ Vespa សុទ្ធតើតើបងមាន Vespa មកវាយដូបានយើងវាយដូហ្នឹងអត់ទេបងបងមិនថាជា Scoopy អាសង់ Zoomer Bitnik អីគឺអញ្ជើញខ្ញុំមកវាយដូបានអញ្ចឹងសម្រាប់បងបងដែលគាត់ចាប់អារម្មណ៍ហើយស្ទើរលុយក៏អាចបង់រំលោះបានដែរចាស់ហើយអ្នកដែលគាត់មានលុយគឺអាចអញ្ជើញមកទិញបានតនីជូនគឺយើងលក់តម្លៃធូរខ្លាំងមែនតើព្រោះដោយសារឥឡូវនេះគឺយើងមានក្នុងស្តុកច្រើនអញ្ចឹងតើតង់តម្លៃគឺធានាជូនមួយមួយតែម្ដងអញ្ចឹងសម្រាប់អ្នកដែលគាត់ចាប់អារម្មណ៍អាច chat សាកសួរបានដើម្បីទទួលបានតម្លៃល្អឬមួយក៏អញ្ជើញធ្វើការណាត់មកមុខទៅដល់ទីតាំងយើងបានចាសម្រាប់ទីតាំងគឺនៅក្រោយហុងកុនការីរុំចាផ្លូវ143តលេខ73អញ្ចឹងចង់បានម៉ូតូមានគុណភាពតម្លៃល្អបងបងអាចអញ្ជើញ chat មកឥឡូវនេះបានណាធានាទាំងគុណភាពធានាទាំងតម្លៃ។